យោសួស្តីអ្នកនរននអរគុណសម្រាប់ការចូលរួមរបស់ជាតាមដានពីអ្នកនរននអស់ចឹងថ្ងៃនេះគឺយើងមកនិយាយអំពីវិធីសាស្ត្រក្នុងការសន្សំកាក់ Crypto នៅក្នុង Binance យេឬមកយើងអាចនិយាយថាជាមុខងារ Sawing ចំណុចក្នុងវីដេអូមុនយើងបានបញ្ចប់ជាមួយនឹងការវោតទៅលើ Topic ពី Cryptocurrency ដែលអ្នកនរននគាត់បានបោះឆ្នោត អរលំនៅក្រុម Telegram របស់ខ្ញុំដែលពេលដែលយើងមានសមាជិក1000នាក់យើងនឹងបោះឆ្នោតម្ដងអញ្ចឹងបច្ចុប្បន្នយើងបានបោះឆ្នោតមួយ topic ទៀតទៀតគឺជាការ និងសំខាន់ក្រីបតូដែលយើងទទួលបានសមាជិកចំនួន2000អ្នកហើយយើងបានបោះសំឡងទៀតនៅពេលយើងទទួលបានសមាជិកចំនួន3000អ្នកនៅក្នុងនោះអាចចុច join ទៅលើ Telegram របស់ខ្ញុំដើម្បី boot topic បន្ថែមមកនៅខាងលើ distribution នោះឬមកខាងក្រោម distribution នោះសម្រាប់ YouTube ហើយបើយើងមានសមាជិកបន្ថែម1000អ្នកយើងនឹង boot topic ម្ដងដើម្បី release ឲ្យអ្នកនរគ្នាអញ្ចឹងកុំឲ្យខាតពេលយូរអ្នកនរគ្នាយើងងាកមកមើលជាមួយក្នុងវីដេអូហ្នឹងនេះខ្ញុំនឹងនិយាយអំពីការសន្សំក្រីបតូរបស់អ្នកនរគ្នាដែលដូចឈ្មោះនិយាយដែលយើងហៅថា Xiao Wing តើយើងធ្វើយ៉ាងណាដើម្បីអាចឲ្យក្រីប អឺបើសិនបាក់យើងចង់ហូលវាហើយបានឡងធំឯថារອບខែរອບឆ្នាំអីចឹងណាយេតាំងថ្ងៃមុខអីចឹងទៅសម្រាប់បន្សោតទុកឯអនាគតរបស់យើងដូចជាឲ្យខ្លួនយើងមកកូនកូនយើងឲ្យចឹងទៅវីដេអូនេះខ្ញុំមកធ្វើសម្រាប់បងប្អូនដែរมันទាន់មានចំណេះដឹងក៏ដូចជាមានការស្វែងយល់ច្បាស់លាស់ពី Crypto អញ្ចឹងខ្ញុំនឹងព្យាយាមបញ្ញល់ទៅកាន់បងប្អូនដែរពីការចាប់ដើមដោយអាចធ្វើការស្តានបានជាមួយនឹងខ្ញុំបានយេពីមួយថ្ងៃទៅមួយថ្ងៃពីព្រោះថា Content Crypto Currency នេះខ្ញុំតបតែធ្វើទេ អញ្ចឹងហើយបងប្អូនក៏អាចចូលធ្វើទស្សនាវីដេអូមុនមុនរបស់ខ្ញុំដែរបើសិនបងប្អូនតอมបានស្វែងយល់ពី Cryptocurrency ក្នុងរបៀបនៅក្នុងការចាប់ផ្ដើមជាមួយនឹងវាអញ្ចឹងទៅការសន្សំកាក់គ្រីបតូនឹងឯនេះខ្ញុំនឹងលើកយកប្រធានប័ត្រជាគោលពី Binance ផ្ដោះតែខ្ញុំជា KOL របស់ Binance ផ្ដោះជីត្បូងខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាពី Binance សិនឲ្យស្គាល់ពី Binance អាចអាចច្បាស់ពី platform មួយណាអញ្ចឹងណាវាមានជាកេហតរំពើក៏ដូចជា app នៅលើទូរស័ព្ទដៃតាំង Play Store និង App Store អញ្ចឹងគ្នាយើងជាសមាជិកថ្មីថ្មីប្រកាសជាចောင်းស្វែងយល់ថា Binance ជាគេលឿនតគេໃຫຍ່អញ្ចឹងណាវាជា Bitcoin ឬមកក៏ជាមិនាច់ចាទិញដោទៅលើគ្រីបត ចុះឡាប់វាមកខុសវិញយើងដូចយើងទិញហ្គេមទិញឱ្យធីមអីដាក់វាត្រូវការ platform កាដាល់មួយដែលជាអញ្ញាកាដាល់នោះដូចធីមផ្សារមួយរបៀបហ្នឹងយើងចង់ទិញហ្គេមយើងត្រូវទៅទិញពី Steam Epic Store ឬមក Store ផ្សេងផ្សេងដើម្បីយក click មកដាក់ហ្នឹងទៅអញ្ចឹងវាបរហៈផែនឹងគ្នាដែរជាមួយនឹងការទិញទៅលុយ crypto យើងទៅគាត់ត្រូវការរកមួយទីផ្សារឱ្យឆេញមួយដែរហើយទីផ្សារឆេញដែលខ្ញុំណែនាំដល់អ្នកអននេះគឺជាបៃណាត់អឺដែលវាជាទីផ្សារឆេញមួយអាចយកយើងធ្វើការទិញលក់ swap environment នឹងកំណុំមុខនេះផ្សេងផ្សេងទៀតដែលយើងចង់វិនិយោគនៅលើប័ណ្ណនោះបានប័ណ្ណនោះត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2017មកអ្នកនរទាំងនេះមកទល់ពេលឥឡូវនេះគឺ2022ហើយវានៅយូរដែរហើយមកដល់ថ្ងៃមកដល់ថ្ងៃហ្នឹងប័ណ្ណនោះបានខ្លាត់ចិត្តជាទីផ្សារឲ្យឆេងគ្រីបតូមួយដែលវាធំ នឹងឈរនៅลําดับលើគេលើវិភពលោកហ្នឹងហើយអញ្ចឹងសម្រាប់ការចុះឈ្មោះទៅលើ Binance បើសិនជាបងប្អូនតอมបានចុះឈ្មោះអាចទៅមើលវីដេអូចាស់ๆខ្ញុំបានហើយអាចចុះឈ្មោះតាមរយៈតំណ link ខ្ញុំបានដើម្បីទទួលបាន commission ពីការចុះឈ្មោះហ្នឹងហើយសម្រាប់ខ្ញុំជា KOL ស្ទុលអញ្ចឹងអ្នកនរអើយប្រកាសជាឈ្មោះថាយើងអាចសន្សំ crypto បានដោយវិធីណាខ្លះនៅលើ Binance ក្នុងឯនេះខ្ញុំនឹងលើកយកមុខងារមួយដែលមានឈ្មោះថា Binance Savings ដែលយើងមានពីជំនឿគឺមានជា flexible និង lock selling អ uh, ញ្ច <laughs> <p> ឹង <laughs> ប <p> ិជ <laughs> <p> ាមនុស្សមកខុសក្នុងឡោះហាផ្លេសប័តយើងអាចទទួលបានកម្រៃប្រចាំថ្ងៃណាហើយសម្រាប់លោកយើងអាចទទួលបានលហូតដល់យើងបចប់ជាមួយនឹងការ invest sell វិញហ្នឹងបានយើងអាចទទួលបានកម្រៃហ្នឹងហាក់អីបានខ្ញុំមកណាំអ្នកនរអត់ឲ្យស្គាល់ពីមុខនេះ selling នេះពីប្រថាពីចរនគ្នាយើងគឺជាសមាជិកថ្មីថ្មីគាត់គិតថាគាត់នឹងតេងកណាពេលដល់កនោះធ្លាក់ទៅអញ្ចឹងពេលដល់កនឹងឡើងចាំគាត់លក់វិញມັນវាចំណាញ់ឬមកគាត់ຕົកវានៅយូររាប់ខែរាប់ឆ្នាំអីចឹងទៅទៅថ្ងៃក្រោយទៅព្រោះកពេលដល់ឡើងឯង បាទតែពួកបច្ចេកកាក់សម្ភមដូច Bitcoin ដូច Ethereum ដូចអីវាមានមានសិតតើចាំបាច់ត្រូវការព្រឺតើថ្ងៃមុខថ្ងៃក្រោយទៀតវាមានលីមីតបោះវាជាហេតុដែលធ្វើឲ្យកាក់មួយនោះវាឡើងឡើងទៅថ្ងៃអនាគតជឹងណាខ្លះក៏ចោលຕົកវាឲ្យបានហត់ដល់រាប់ផែរាប់ឆ្នាំឲ្យយឺតដឹងត្រូវຕົកវាស្អីដែរចេះចាំពេលណាវាឡើងថ្លៃយើងលក់តើវានឹងចំណិនអញ្ចឹងណាឬមួយយើងទុកវាឲ្យយូរអញ្ចឹងស្របពេលដែលយើងកំពុងមកទុកកាក់ទាំងអស់នោះចៅអត់អ្នកទាំងអស់គ្នា អ្នកនរដែលមានចិត្តមួយថាចង់យកកាក់នោះទៅធ្វើអីមួយដើម្បីវាមានការកើនឡើងកាក់នោះបន្ថែមទៀតហើយយើងអាចឆាំអាចយកលុយទៅចំណាយវាទិញថ្មអញ្ចឹងមុខងារនេះប្រហែលជាត្រូវម៉ាច់សម្រាប់អ្នកទាំងអស់គ្នាដែលជាមុខងារដែលយើងហៅថា Xiaomi B7 ណັ້ນដោយគេនឹងយកកាក់ឬមករបស់ token ដែលបងប្អូនមាននៅក្នុង Spot Wallet ហ្នឹងយកទៅសន្សំបន្ថែមទៀតដើម្បីយកការប្រាក់វិញដូចហ្នឹងយើងយកលុយដាក់ទៅនេះគេអញ្ចឹងដូចគ្នាអញ្ចឹងបងយើងទុកចោលវាយូរវាน่าតែប៉ុណ្ណឹងបើយើងយកវាទៅ Xiaomi យើងអាចបានការប្រាក់បន្ថែមមួយទៀតអញ្ចឹងដើម្បីចូលទៅកាន់អឺ កាន់ណាំនៅលើ app មួយនេះអ្នកនរនេះអាចចុច like ជាមួយនៅវីដេអូមួយនេះនឹងធ្វើកាន់ជួយម្លេះឲ្យខ្ញុំផងដែរអរគុណអ្នកនរនេះមែនតសម្រាប់ការ support ហើយខានពេលយូរយើងជួបទៅកាន់វីដេអូទាំងអស់នេះសោនេះគឺជា app Binance របស់ខ្ញុំអ្នកនរនេះដែលយើងឃើញណាមាន home មាន market មាន trade មាន shooter និង wallet អញ្ចឹងអ្នកនរនេះអាចចុចនៅខាងនេះបានបើស្អិនជឿអ្នកនរនេះអត់មាន Binance បើបាយយើងបាយមាន Binance live មានចែកខ្ញុំរកមិនហើយព្រោះ Binance live យើងគួរតែបិទព្រោះវាទៅ Pro វិញ ចុញអាចចុចវាមកកន្លែងនេះដើម្បីបិទអាហ្នឹងវិញបានព្រោះអាហ្នឹងវាងាយស្រួលប្រឈមហើយនៅក្នុងចំណុច homey យើងមើលឃើញនៅខាងលើហ្នឹងគឺមានពាក្យមួយថា મો យើងគ្រាន់តែចុច મો មកយើង scroll វាមកខាងក្រោមនៅក្នុងកន្លែងអឺនេះវានៅមានពាក្យថា save វិញនៅក្នុងក៏ប្រឡោះទី4ហ្នឹងយើងចុចលើកន្លែង save វិញហ្នឹងវាណែនអត់នឹកពី flexible loop និង auto advance ចឹងខ្ញុំមិនបាននោមទេពី flexible ជាមួយនឹង lock តើវាខុសគ្នាបែបអា APY ពាក្យរយនេះគឺបានន័យថាអុបបានថាកាក់ អីអះនេះមួយឆ្នាំយើងនឹងអាចបានការប្រាក់ពៀប20%នៅក្នុងមួយឆ្នាំអានោះវាគិតជាយាអញ្ចឹងខ្ញុំនឹងបញ្យងនៅនេះហើយពីមុននោះពី Flexible bond ជំនួស lock box នេះមិនអាច Flexible bond យើងនឹងអាចទទួលបានប្រាក់កម្រៃការពៀបប្រចាំថ្ងៃហើយយើងអាចដកពេលណាមកក៏បានដែរសម្រាប់យើងប៉ុន្តែសម្រាប់ lock lock នេះគឺវានឹង lock ជា duration របស់វានៅក្នុងរយៈពេល7ថ្ងៃយើងនឹងទទួលបានប្រមាណ%ប្រមាណ%ប៉ុន្តែយើងត្រូវឲ្យវាផុតថ្ងៃដែលយើង lock មកហើយយើង lock 7ថ្ងៃអញ្ចឹង7ថ្ងៃបានយើងអាចបានកម្រៃ%នឹងបាន mà yên như người điểm bia mà muốn nháy nhưng ở bản là dùng bản ta khạc đi mà bịch ấy chẳng vì khoảng nơi trò nó chỉ hết một để nhóm chọn ở đợt này thưa các investment cho mình năng flexible batteries demand yeah về cho nhóm về trò nhóm phọ nhóm phlơ tới nhóm thưa tới flexible còn là lock nhưng អាច bán cá khố chiêng á chẳng ấy na chẳng ờ vì mình cá class để yên không dám mạch trở bờ yên cứ để yên trong lock về long term yên còn lock vậy tới phần ta bạ cá nào class ồ chạy đòn về class yên trả trả yêu đi mà phờ phlim phlim chẳng yên អាច phờ phra cho mình một nghiệm flexible bạn ណ៎បីពេលណាដែលយើងចង់ដកវាមកវិញយើងដកវាព្រលឹមៗហើយយើងមើលចំណាញ់បានប៉ុណ្ណាគឺវាមកជាមួយនឹងប៉ុណ្ណឹងវាជារៀងរហូតថ្ងៃមែនតើយេអូទីហោឥឡូវខ្ញុំចង់ invest ជាមួយនឹងកាក់ណាមួយខ្ញុំចង់ស្យ៉ាវជាមួយនឹងកាក់ណាមួយអញ្ចឹងយើងត្រូវតែមានកាក់ហ្នឹងនៅក្នុង spot wallet របស់យើងសិនហើយដើម្បីទិញកាក់ហ្នឹងបានអ្នកណាចាំមើលវីដេអូខ្ញុំមុនបានពីរបៀបនៅក្នុងការទិញចាក់ដើម្បីចូលក្នុង spot wallet របស់យើងអូទីហោខ្ញុំមានកាក់ AX អញ្ចឹងទៅយេសូខ្ញុំនៅមើលនៅក្នុង spot wallet របស់ខ្ញុំសិនថាខ្ញុំនៅមានកាក់ឯខ្លះតែខ្ញុំចង់ invest អត់ទេខ្ញុំមានដොចខាញ់ឧទាហរណ៍ណាខ្ញុំមានដොចខាញ់អញ្ចឹងខ្ញុំចូលទៅកាន់ស ्याल វិញហ្នឹងព្រោះយកអត់ដឹងទុកໄວ້ទៅអីដែរអឺខ្ញុំផ្សោចយកពាក្យដොចខាញ់នេះដොចខាញ់ IPV របស់វាគឺវានឹងទទួលបានកម្រៃ100%នៅក្នុង1ឆ្នាំអឺអញ្ចឹងយកអត់ដឹងធ្វើអីដែរខ្ញុំខ្ញុំសម្រាប់ចិត្តថាខ្ញុំនឹង subscribe វាជា flexible saving yeah អញ្ចឹងខ្ញុំចាច់មិចមកអានេះចំនួនកាក់ដែលខ្ញុំមាន អញ្ចឹងខ្ញុំចង់ interest ជាមួយនឹងវាមិនមែន subscribe ជាមួយនឹងវាមិនមែនអញ្ចឹងយើងធ្វើការ interest ជាមួយនឹងវាឥឡូវនេះវាប្រៀបជាងដែរយើងក៏ពឹងស្ដັດនៅក្នុង TR1 TR1 ហ្នឹងគឺបាននៃឆាយើងនឹងទទួលបាន1%បើបើសិនជាកាក់ដែលយើងយកទៅធ្វើការ sell វិញហ្នឹងគឺ5000កាក់ចុះក្រោមតែបើយើង5000កាក់ចុះឡើងលើវានឹងមានកិតជា TR2 ដែលយើងនឹងបានតែ0.5%ឯង ហើយខាងខ្ញុំនោះគឺជាចំនួនកាក់ដែលយើងនឹងទទួលបាននៅក្នុងរយៈពេលមួយខែមិនដូចយើងម៉ាញវិញទេអញ្ចឹងក្រៅថានេះយើងយកយើងយកពីរយដែលយើងឲ្យកាក់នោះទៅបាយនោះខ្ சை ដើម្បីបាយនោះទៅ invest ហើយយើងនឹងទទួលបាន2%ដែលមកវិញដូចគ្នាយើងឆុចកន្លែងសញ្ញាការិយមួយមកយើងឆុចពាក្យថា confirm មក yeah ចឹងវាវិញຫນຶ່ງវាຫນមัวយើងត្រូវការកន្លែង saving យើងចូលកន្លែង earn មក អវីណាមោកកនោះមកកន្លែងហ្នឹងអញ្ចឹងពេលណាដែលយើងទទួលបានអើយអូមាថាអើយស្អៃញ៉ៃស្អៃយើងចង់រីឌីមកនោះមកវិញយើងចុចរីឌីមមកកនោះវាល្មោមកវិញហើយកនោះវាអ៊ីនវេស្ទបានប៉ុណ្ណាអស់យើងនឹងអាចរីឌីមមកវិញគឺចំណាញ់បានប្រព័ន្ធហ្នឹងវាវានឹងចំណាញ់វិញថ្ងៃហ្នឹងណាឥឡូវឧទាហរណ៍ខ្ញុំមានដොទធន់អញ្ចឹងកន្លែងផ្លេចប្រាប់អ្នកអននេះកន្លែងមុខនេះអូតូសាប់ស្ក្រៃសាប់ស្ក្រៃនេះ តាវៀននឹងមានអធិប្រយោជន៍ខ្លះម៉ោង2ឬមកកម្មោង20ហ្នឹងម៉ោង2ថ្ងៃឬមកម៉ោង2ព្រឹលឬមកកម្មោង8យប់ជា UTC+0 មិនមែនម៉ោងរបស់យើងណាយើងអាចទៅ convert ម៉ោងរបស់បាននៅលើ global បានចុះនៅក្នុងម៉ោងហ្នឹងគឺកាក់ដែលយើងមាននៅក្នុង spot wallet ដែលយើងមានមានបន្ថែមអញ្ចឹងវាវានឹងបញ្ចូលដល់ខ្លួនអាចអមហាថ្ងៃហ្នឹងយើងមានកាក់10 20អញ្ចឹងនៅក្នុងម៉ោងហ្នឹងគឺវានឹងបញ្ចូលកាក់ដែលយើងមានក្នុង spot wallet ទៅស្របឆ្លោយបានដល់ខ្លួនអាចអូតូម៉ាទិច អត់ទីហ្នឹងជិលបាច់នេះអូជិលបាច់នេះខ្ញុំមានខ្ញុំចោលទៅកន្លែង Xiaomi ខ្ញុំមាន Bitcoin អញ្ចឹងអ្នកមាន Bitcoin គឺនឹងទទួលបានការប្រាក់5%នៅក្នុងមួយឆ្នាំខ្ញុំដាក់វាអូតូ Subscribe ចោលអញ្ចឹងនៅពេលដែលដល់ម៉ោងគឺវានឹងចាក់ដែលខ្ញុំមានដែលខ្ញុំកំពុងតាមိုင်းបានហ្នឹងប្រហែលថ្ងៃខ្ញុំម៉ាញចាំខ្ញុំម៉ាញបាញ់ខ្ញុំយកមកខ្ញុំយកមក Invest ជាមួយនៅក្នុងហ្នឹងចាំពេលក្រោយពេលដែលចាក់ខ្ញុំចុះឲ្យដល់ម៉ោងដែលវាបាននិយាយហ្នឹងម៉ង2ភ្លឺឬមកម៉ង8យប់

ជាខ្ញុំនេះគឺជាកាណណណរបស់ខ្ញុំដែលបង្ហាញទៅពីរបៀបប្រោរប្រាស់មុខងាចូលក្នុងបៃតងខ្ញុំសង្ឃឹមថាអ្នកនរនឹងអាចយកវាទៅប្រព្រឹត្តបានព្រោះវាជាមុខងាមួយដែលវាមានប្រយោជន៍សម្រាប់អ្នកនរក្នុងការគេហៅថា invest ជាមួយនឹងចាក់ដែលយើង long term រយៈខែរយៈឆ្នាំយកដឹងយកធ្វើអីហើយគាត់អ្នកដែលគាត់ត្រូវចាប់ដ ाम ម៉ាញអីគាត់អាចធ្វើការ sell wing ជាមួយនឹងមុខងានៅលើបៃតងហ្នឹងឯងជា Anyway អស់បន្តទៀតខ្ញុំនឹងនិយាយពី staking ទៅលើមុខមាសផ្សេងផ្សេងតែមាននៅលើបាយណាស់នៅបន្ថែមទៀតអញ្ចឹងថ្ងៃនេះគឺយើងនិយាយតែពីពី sell វិញហើយបងប្អូនអាចអត់ទាន់យកពី sell វិញនឹងច្បាស់แน่นอนអាចធ្វើការសាក់សួរយកបောက်ថែមតាមរយៈការ comment ទៅលើខ្ញុំបានយ៉ាហើយកុំភ្លេចជួយ like video ខ្ញុំផង Anyway អរគុណដល់សម្រាប់ការតានបានជាមួយ video មួយនេះខ្ញុំនឹងជួបគ្នានៅ video ក្រោយជិតបាយបាយ